bông hòn on mấy thứ ấy ở trên bây giờ sao chẳng ôn sống tốt nè mừng xem cũng sống tốt bỏ nè ôn đã bán thuế khó nè cậu bán ôn sống ôn sống ខ្ញុំលឺថាវាចង់លោកប្រព័ន្ធខ្ញុំក៏ឲ្យកូនចៅខ្ញុំចាត់ការវាទៅលោកទៅចាំណាលោកអាចយកលុយទៅទឹកចិត្តអ្នកផ្សេងបានតែលោកមិនអាចយកលុយទិញចិត្តអូនកបាននឹងខ្ញុំបានទេណាថ្ងៃនេះកបានជួយការជាមួយប្រុសផ្សេងមែនទេហើយកបានបើសិនជាពេលនេះកូនកំឡោះទៅជាដងមិនដឹងថាល្អយ៉ាងណាទេប្រហែលជាគេគ្នាកំពុងតែសប្បាយហើយមានតែយើងពីរនាក់ទេរកកំពុងតែជឿចិត្តបើសិន ទូជិះគ្មានអ្នកទទួលស្គាល់តែបងជិះប្តីរបស់អូនហើយណាពួកយើងខ្លាចជិះប្តីប្រពន្ធនឹងគ្នាហើយណាកបាននាកបានរឿងមានតែនៅលើ app Sastra Film តែមួយគត់មាន app Sastra Film ដូចមានរោងភាពយន្តនៅក្នុងដៃ